ហាលចិត្តមួយខែមកនេះយើងបានឃើញថាថៃគំរាមខ្មែរគ្រប់សពថៃគំរាមបិទព្រំដែនគំរាមផ្ដាច់ភ្លើងគំរាមផ្ដាច់អ៊ីនធឺណិតគំរាមឈប់លក់ប្រេងឲ្យខ្មែរជាដើមរឿងនេះមិនមែនជារឿងលេងសើចនោះទេតែវាគឺជាការប្រមាថហើយខ្មែរគ្រប់រូបទោះបីជាគាំទ្ររដ្ឋាភិបាលក៏ដោយនិងមិនគាំទ្រក៏ដោយគឺត្រូវតែយល់អំពីរបៀបគិតរបស់ថៃចាប់តាំងពីទសវត្សរ៍ទី50និងទសវត្សរ៍ទី60មកម្លេះពេលឆ្លោះជាមួយខ្មែររឿងប្រាសាទព្រះវិហារដោយសារខ្មែរមានសេដ្ឋកិច្ចទូចជាងខ្លួនមេដឹកនាំថៃយល់ថាការបិទព្រំដែននិងការផ្ដាច់ចំណងការទូតជាមួយខ្មែរនឹងធ្វើឲ្យខ្មែរឈឺផ្សានិងឲ្យខ្មែរចុះញោមថៃអស់រយៈពេលជាង70ឆ្នាំមកហើយមេដឹកនាំថៃនៅតែធ្វើរបៀបនេះដដែលនេះមានន័យថារបៀបគិតរបស់មេដឹកនាំថៃចំពោះខ្មែរគឺអត់មានប្រែប្រួលទេហើយពួកគេយកការបិទព្រំដែនជាអាវុធដូច្នេះហើយទើបយើងក៏បានឃើញថាសម្ដេចហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនិងសម្ដេចហ៊ុនសែនជាប្រធានព្រឹទ្ធសភារបស់កម្ពុជាបានប្រតិកម្មខ្លាំងៗចំពោះការគំរាមរបស់ថៃនិងបានបញ្ជាឲ្យផ្ដាច់ការទិញសេវាទាំងនេះពីថៃហើយបញ្ជាឲ្យស្ថាប័នខ្មែរភ្ជាប់អគ្គិសនីនិងអ៊ីនធឺណិតទៅកាន់តំបន់ដែលបញ្ឈប់សេវាកម្មរបស់ថៃភ្លាមៗដើម្បីបំពេញចន្លោះខ្ញុំមានមិត្តភ័ក្តិធ្វើការនៅក្រសួងប្រៃសណីនិងទូរគមនាគមន៍លើផ្នែកគ្រប់គ្រងអ៊ីនធឺណិតខ្ញុំក៏បានដឹងថានៅប៉ុន្មានឆ្នាំចុងក្រោយនេះក្រសួងបានធ្វើកំណែតម្រង់ផ្នែកនេះយ៉ាងច្រើនដើម្បីឲ្យខ្មែរទទួលបានសេវាអ៊ីនធឺណិតកាន់តែលឿនរហ័សនិងមានគុណភាពខ្ញុំក៏បានតាមដានកិច្ចការរបស់អគ្គិសនីកម្ពុជានៅប៉ុន្មានឆ្នាំចុងក្រោយនេះខ្ញុំបានដឹងថាអគ្គិសនីកម្ពុជារបស់យើងបានរៀបចំផែនការត្រៀមខ្លួនរួចតាំងពីយូរក្នុងការផ្គត់ផ្គង់សេវាដ៏សំខាន់មួយនេះដោយខ្លួនឯងអគ្គិសនីនិងអ៊ីនធឺណិតគឺជាសេវាយុទ្ធសាស្ត្រដែលមានន័យថាវាសំខាន់រហូតដល់ថ្នាក់បើសិនជាយើងអត់បានត្រៀមខ្លួនទេយើងនឹងត្រូវចុះចាញ់ឬចុះញោមថៃតែសំណាងល្អដែរដោយសារខ្មែរយើងបានត្រៀមខ្លួនលើចំណុចនេះរួចរាល់យើងក៏អាចផ្គត់ផ្គង់សេវាដោយខ្លួនឯងដោយមិនព្រឺការគំរាមរបស់ថៃទេមកដល់ត្រង់ចំណុចនេះខ្ញុំនឹកឃើញដល់ពាក្យសម្ដីរបស់លោកលីខ្វាន់យូអតីតនាយករដ្ឋមន្ត្រីដ៏ល្បីល្បាញរបស់ប្រទេសសិង្ហបុរីដែលនិយាយអំពីបទពិសោធន៍ប្រទេសធំៗនៅជិតខាងដូចជាឥណ្ឌូនេស៊ីម៉ាឡេស៊ីនិងវៀតណាមដែលគំរាមសិង្ហបុរីជាប្រទេសតូចករណីទី1កាលពីឆ្នាំ1965មានជនជាតិឥណ្ឌូនេស៊ី2នាក់បានបំផ្ទុះគ្រាប់បែកនៅសិង្ហបុរីដែលបណ្ដាលឲ្យមនុស្ស3នាក់ស្លាប់និងរងរបួសចំនួន33នាក់សិង្ហបុរីបានកាត់ទោសនិងត្រូវប្រហារជីវិតពួកគេនៅឆ្នាំ1968ឥណ្ឌូនេស៊ីជាប្រទេសធំនៅក្បែរខាងបានប្រតិកម្មយ៉ាងខ្លាំងចំពោះការប្រហារជីវិតរបស់ជនជាតិខ្លួនទាំងនេះហើយមជ្ឈដ្ឋានជ្រុលនិយមខ្លះរបស់ឥណ្ឌូនេស៊ីថែមទាំងរុញឲ្យរដ្ឋាភិបាលខ្លួនវាយសិង្ហបុរីទៀតផងតែចុងក្រោយសិង្ហបុរីបានធ្វើការប្រហារជីវិតអ ுக ្រិតជនទាំងពីររូបនេះទាល់តែបានករណីទី2គឺរឿងវៀតណាមគំរាមសិង្ហបុរីនៅកាលនោះគឺទសវត្សរ៍ទី70នៅពេលដែលវៀតណាមកុម្មុយនីសបានឈ្នះសង្គ្រាមហើយប្រទេសក្នុងតំបន់កំពុងភ័យខ្លាចវៀតណាមសងសឹកដូចជាថៃនិងហ្វីលីពីនជាដើមព្រោះខ្លួនបានជួយអាមេរិកច្បាំងនឹងវៀតណាមចំណែកសិង្ហបុរីក៏ត្រូវវៀតណាមស្អប់ដែរព្រោះចោទថាសិង្ហបុរីចូលដៃជាមួយចិននៅឆ្នាំ1977មានក្រុមចោរប្លន់យន្តហោះវៀតណាមយកទៅចុះចតនៅសិង្ហបុរីក្រោយពីសិង្ហបុរីទប់ស្កាត់មិនឲ្យពួកគេចុះចតមិនបានសម្រេចសិង្ហបុរីឲ្យខាងវៀតណាមមកយកយន្តហោះទៅវិញដោយសិង្ហបុរីជួសជុលនិងចាក់សាំងយន្តហោះឲ្យរួចសិង្ហបុរីផ្ដន់ទាទោសចោលទាំងនោះដាក់គុក14ឆ្នាំវៀតណាមមិនដែលបង់លុយថ្លៃសាំងនេះទេតែថែមទាំងសម្រុតសិង្ហបុរី
ដោយទាមទារឲ្យសិង្ហបុរីប្រគល់ចោលទាំងនោះឲ្យវៀតណាមតែសិង្ហបុរីមិនព្រមលោកលីខ្វាន់យូបានសរសេរអំពីកាលនោះថាយើងត្រូវតែពង្រឹងជំហរឲ្យរឹងមាំនិងមិនបណ្ដោយឲ្យគេសម្លុតយើងឡើយបើមិនដូច្នោះទេបញ្ហានឹងមិនចប់ទេចុងក្រោយសិង្ហបុរីក៏មិនបានធ្វើតាមការគំរាមរបស់វៀតណាមនោះទេបកទៅរឿងថៃគំរាមខ្មែរក្នុងរឿងបាត់ព្រំដែនផ្ដាច់អគ្គិសនីផ្ដាច់អ៊ីនធឺណិតនិងផ្ដាច់សេវាផ្សេងទៀតវិញវាមិនមែនជារឿងលេងសើចទេវាជាការប្រមាថរបស់ថៃចំពោះខ្មែរអស់រយៈពេល70ឆ្នាំមកហើយដោយពាក្យសម្ដីរបស់លោកលីខ្វាន់យូនិយាយយ៉ាងដូចនោះដែរបើខ្មែរមិនតតាំងឲ្យដាច់ស្រេចចំពោះការគំរាមនេះនោះរឿងវាមិនចប់នោះទេវាពិតជាគួរឲ្យសរសើរស្ថាប័នគ្រប់គ្រងអគ្គិសនីនិងស្ថាប័នគ្រប់គ្រងអ៊ីនធឺណិតរបស់ខ្មែរយើងដែរដែលយើងបានត្រៀមខ្លួនរួចរាល់ចំពោះរឿងនេះកុំអីខ្មែរយើងច្បាស់ជាត្រូវចុះញោមឬចុះចាញ់ការគំរាមរបស់ថៃទៅហើយ